បាទសូមអនុញ្ញាតនឹងគោរពបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដាននៅព័ត៌មានបាទតាមបណ្ដាញសង្គមយូទូបទាំងអស់គ្នាបាទគណៈពេលដែលខ្ញុំលើកយកអត្ថបទនឹងព័ត៌មានមួយបាទមកជម្រាបជូនដែលមានចំណងជើងថាសាធុសាធុសាធុនៅព្រឹកនេះប្រតិគុណសវណ្ណរិទ្ធីបានបង្ហោះសារដល់មានន័យមួយឃ្លាថាត្រជាក់ចិត្តត្រជាក់កាយ បាទមុនចូលទស្សនាតាមដានអត្ថបទព័ត៌មានបាទសូមប្រិមិត្តកុំភ្លេចបាទជួយ លោកត្រូវបានតឡាការចោទប្រកាន់និងឃុំខ្លួនពីបទញុះញង់ឲ្យមានចលនាក្នុងសង្គមនិងអភ័យទោសមានចលាចលក្នុងសង្គមនិងឃុំខ្លួនជាបណ្ដោះអាសន្ននៅពន្ធនាគារព្រៃសរបន្ទាប់ពីបានបង្ហោះវីដេអូមួយដែលកាត់តធ្វើឲ្យប៉ះពាល់ដល់កិត្តិយសថ្នាក់ដឹកនាំរាជរដ្ឋាភិបាល ដោយឡែកនៅព្រឹកថ្ងៃទី5ខែតុលាឆ្នាំ2020នេះចៅក្រមជំរុំជំរះនៃសាលាដំបងរាជធានីភ្នំពេញបានសម្រេចផ្តន្ទាទោសលោកសវណ្ណរិទ្ធីអតីតអគ្គនាយកព័ត៌មាន TVSB រយៈពេលដល់8ខែប៉ុន្តែទោសនេះតុលាការឲ្យអនុវត្តតែ5ខែ28ថ្ងៃតែប៉ុណ្ណោះហើយទោសដែលសល់ត្រូវបានព្យួរ យ៉ាងណាមិញបន្ទាប់ពីបានចៅក្រមជំរុំជំរះនៃសាលាដំបងរាជធានីភ្នំពេញបានដោះលែងឲ្យមានសេរីភាពវិញលោកអតីតអគ្គនាយកសាព័ត៌មាន TVSB រូបនេះរួមទាំងក្រុមគ្រួសារបានសម្រេចសាងផ្នួសនៅក្នុងវត្តមួយកន្លែងដំណឹងមួយនេះបានធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងចេះស្ដាយនៅមុននេះបន្តិចបើយោងទៅតាមករណីហ្វេសប៊ុករបស់ដេគុណសវណ្ណរិទ្ធី នៅមុននេះបន្តិចបានបង្ហោះសាថាត្រជាក់ចិត្តត្រជាក់កាយដើរតាមផ្លូវព្រះធម៌ចូលស្ដាប់ធម៌ឲ្យបានច្រើននោះញាតិញោមនឹងទទួលបានចិត្តជ្រះថ្លាព្រោះមានតែសេចក្តីសុខទេទើបជួយអ្នកឲ្យរួចផុតពីសេចក្តីទុក្ខទាំងឡាយបាទមិនលោកសវណ្ណរិទ្ធីបាទអ្នកសារព័ត៌មានបាទTVSB បន្ទាប់ពីលោកបាទត្រូវបានគេដោះលែងបាទហើយមានសេរីភាពវិញនោះឥឡូវនេះលោកបានទៅសាងផ្នួសដើម្បីសងគុណឪពុកម្ដាយបាទនឹងមានចិត្តជ្រះថ្លានិងលើកតម្កើងព្រះពុទ្ធសាសនាផងដែរបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា